មិញហូយនឹងឆាងសុកគឺបានមកដល់ថ្នាក់បយន្តសុងហើយពេលនេះពួកគេនឹងបានឃើញមនុស្សច្រើនខ្លាំងមែនទែនកំពុងតែចំរោមមើលទៅលើវិញយ៉ាងនៅក្នុងថ្នាក់ហ្នឹងឯងដោយឃើញថាវាញ៉ៃញ៉ៃចឹងពេកពួកនឹងក៏បានស្ទុះទៅមើលតែម្ដងពេលនោះក៏ឃើញយន្តសុងរបស់យើងនឹងកំពុងតែវាយទៅលើមិញឈុលដែលធ្វើឲ្យអាប៉ែមួយឆាងសុកវាពិតជាមុំមកជាមួយយន្តសុងខ្លាំងមែនទែនហើយវាក៏បានស្ទុះមកវាយយន្តសុងតែយន្តសុងរបស់យើងក៏បានយកសោហ្នឹងស្ទុះដាក់វាមួយចំហឹងតែម្ដងចំកដាក្បាលឲ្យធ្វើឲ្យវាត្រូវមិនស្ទើរនោះទេបន្ទាប់ពីបានវាយមួយមេសោហើយយន្តសុងរបស់យើងនឹងគឺអត់ឈប់ត្រឹមនឹងទេយន្តសុងរបស់យើងនឹងក៏បានចាប់បោកឆាងសុកខ្ទប់ជាមួយជាងតែម្ដងដោយឃើញថាវាយប៉ុណ្្នឹងហើយនៅស្ទើរពេកទេយន្តសុងរបស់យើងក៏បានចាប់បោកឆាងសុកមួយទំហឹងតែម្ដងហើយយន្តសុងរបស់យើងនឹងក៏អត់ຕົកដែរយន្តសុងរបស់យើងក៏បានតាប់ទៅលើឆាងសុកជាច្រើនដៃផងដែរដែលធ្វើឲ្យមុខរបស់ឆាងសុកមើលលែងយល់បាត់ទៅហើយយល់ទៅបែកឈាមពេញនឹងតែម្ដងបន្ទាប់ពីបានវាយទៅលើឆាងសុកគឺអស់ចិត្តទៅពេលនេះយន្តសុងរបស់យើងនឹងក៏បានក្លែកមើលទៅកាន់មីនហូម្ដងហើយក៏បាននិយាយទៅកាន់មីនហូថាពេលនេះគឺដល់វេនឯងហើយបន្ទាប់ពីបានលឺយន្តសុងរបស់យើងនិយាយចឹងហើយអាប៉ែមីនហូវាពិតជាភ័យស្លន់ស្លោខ្លាំងមែនទែននៅពេលដែលយន្តសុងរបស់យើងបំរុងតែវាយទៅលើមីនហូហើយពេលនោះលោកគ្រូនឹងក៏បានមកផងដែរក៏បានមកប្រជុំយន្តសុងហើយក៏បានហៅយន្តសុងទៅជួបគ្នាផងដែរនៅក្នុងបន្ទប់របស់គាត់បន្ទាប់ពីបានមកដល់បន្ទប់ហើយបាននិយាយជាមួយយន្តសុងរបស់យើងហើយលោកគ្រូនឹងពិតជាស្ដីឲ្យទៅកាន់យន្តសុងរបស់យើងខ្លាំងមែនទែនហើយយន្តសុងរបស់យើងក៏អត់ចោលដែរយន្តសុងរបស់យើងក៏បាននិយាយទៅកាន់គ្រូពីរឿងមួយចំនួនផងដែរដែលគ្រូនឹងបានធ្វើខុសដែលធ្វើឲ្យគ្រូពិតជាមួម៉ៅជាមួយយន្តសុងរបស់យើងខ្លាំងមែនទែនហើយក៏បានវាយទៅលើយន្តសុងមួយដៃហើយយន្តសុងរបស់យើងនឹងក៏បន្តនិយាយទៅកាន់លោកគ្រូទៀតថាលោកគ្រូនឹងគួរតែទម្លាក់សម្លេងរបស់លោកគ្រូបន្តិចហើយក៏ដៃរបស់លោកគ្រូនឹងក៏គួរតែទម្លាក់ផងដែរមិនគួរវាយខ្ញុំនោះទេរឿងរបស់លោកគ្រូទាំងប្រមាណហ្នឹងគឺខ្ញុំដឹងទាំងអស់ដែលលោកគ្រូធ្វើនៅក្នុងសាលាមួយហ្នឹងហើយយន្តសុងរបស់យើងក៏បានប្រាប់ទៅកាន់លោកគ្រូយងឈុលនឹងថាអំពើពុករលួយដែលលោកគ្រូបានធ្វើទាំងប្រមាណហ្នឹងគឺខ្ញុំដឹងទាំងអស់មិនថាការទទួលសំណូកពីអាណាព្យាបាលសិស្សនោះទេរួមទាំងការលក់វិញ្ញាសាផងដែរហើយយន្តសុងរបស់យើងនឹងក៏បាននិយាយថែមទៀតថាលោកគ្រូគួរតែជួយខ្ញុំហើយបើសិនជាលោកគ្រូអត់ជួយខ្ញុំលោកគ្រូប្រកាសជាដឹងហើយថាទៅថ្ងៃខាងមុខលោកគ្រូរស់នៅបែបណាហើយយន្តសុងរបស់យើងក៏បានចាក់ចេញពីបន្ទប់របស់លោកគ្រូយងឈុលហ្នឹងហើយសាជារបស់យើងនឹងក៏បានកាត់មកដល់អាមីងហូវិញហើយពេលនេះវាកំពុងតែអុកលុកថ្នាក់របស់យន្តសុងហើយវាខឹងយន្តសុងខ្លាំងមែនទែនហើយពេលនេះបន្ទាប់ពីអុកលុកអស់ចិត្តទៅវាមកអង្គុយយ៉ាងភើយដល់អត់មានទៅក្បាលណាសោះរំពេចនោះយន្តសុងរបស់យើងក៏បានបើកទ្វារមកដែរហើយក៏បានចែកហៅឈ្មោះថាឆុងមីងហូបន្ទាប់ពីបានចូលមកដល់ហើយយន្តសុងរបស់យើងក៏អត់តងយូរដែរយន្តសុងរបស់យើងក៏បានតាប់ទៅលើមីងហូមួយដៃដែលធ្វើឲ្យវាគឺខ្ទប់ជាងបាត់ទៅហើយដោយឃើញថាមួយដៃនៅស្ទើរពេកយន្តសុងរបស់យើងក៏បានធ្វើការទាត់មួយជើងថែមទៀតទៅកាន់មីងហូប៉ុន្តែគឺអត់ទាន់គ្រប់គ្រាន់សម្រាប់យន្តសុងរបស់យើងទេយន្តសុងរបស់យើងនឹងក៏បានស្ទុះទៅធ្វើការវាយប្រហារជាច្រើនដៃទៅកាន់មីងហូថែមទៀតឥឡូវនេះចង់សួរថាសុបាយពេលវាយគេឥឡូវគេវាយវិញអញ្ចឹងខ្ទប់អញ្ចឹងសុបាយអត់នៅពេលនេះសភាពរបស់មីងហូគឺពិបាកមើលខ្លាំងមែនទែនយំទៅបែកឈាមពេញមុខតែម្ដងបន្ទាប់ពីបានវាយមីងហូហើយយន្តសុងរបស់យើងនឹងក៏មកអង្គុយធម្មតាយ៉ាងភើយយ៉ាង relax បន្ទាប់ពីបានវាយគេអស់ចិត្តឆ្អែតឆ្អន់ហើយយន្តសុងរបស់យើងក៏ត្រូវបានយុសាលាហើយគ្រូជាច្រើននឹងហៅប្រជុំនិយាយគ្នាផងដែរអំពីការវាយគ្នាមួយហ្នឹងហើយយុសាលានឹងក៏បានសួរទៅកាន់លោកគ្រូយងឈុលផងដែរថាណែគេអ្នកបូលីណាគេឲ្យប្រកាសហើយយងឈុលនឹងក៏បានប្រាប់ទៅកាន់យុសាលាផងដែរថាខុំបផាក់មីងឈុលនឹងគឺអ្នកបូលីទៅកាន់គេតែប៉ុណ្ណោះហើយយន្តសុងរបស់យើងក៏តែជាអ្នកជួយតែប៉ុណ្្នឹងឯងតែយុសាលារបស់យើងនឹងគឺអត់ចង់បានចម្លើយអញ្ចឹងទេចេញពីលោកគ្រូយងឈុលមួយហ្នឹងហើយយុសាលាក៏បានប្រាប់ផងដែរទៅកាន់យន្តសុងថាពេលនេះយន្តសុងហ្នឹងក៏ត្រូវបានផ្អាកចំនួនមួយអាទិត្យផងដែរពីការសិក្សានៅរយៈពេលមួយអាទិត្យក្រោយហ្នឹងគេនឹងកាត់ក្តីអំពីយន្តសុងហ្នឹងហើយពីការបូលីគ្នាការវាយគ្នាមួយហ្នឹងបន្ទាប់ពីហៅនិយាយគ្នាហើយយន្តសុងរបស់យើងក៏បានយកកាតាបចេញពីថ្នាក់ផងដែរហើយក៏បានធ្វើដំណើរទៅកាន់ផ្ទះរបស់គេយកតែម្ដងពេលដែលយន្តសុងរបស់យើងមកដល់ផ្ទះហើយយន្តសុងរបស់យើងក៏បានរិះរោចពិធីនិងវិធីមួយចំនួនដើម្បីទប់ស្កាត់ហើយសាច់រឿងរបស់យើងក៏កាត់មកដល់មនុស្សម្នាក់ផងដែរកំពុងតែអុកលុកនៅក្នុងប៉ុស្តិ៍ប៉ូលីសនឹងឯងដោយអាប៉ែនឹងមានឈ្មោះថាឆាងប៊ឹមហើយមូលហេតុដែលគេចាប់មកប៉ុស្តិ៍ក៏អត់មានឆ្ងាយដែរអ្នកនាងគឺវាយគេហ្នឹងឯងហើយប៉ូលីសប្រហែលអ្នកហ្នឹងក៏ប្រាប់ឲ្យអាប៉ែឆាងប៊ឹមហ្នឹងទៅជែកចិត្តផងដែររំពេចនោះក៏យន្តសុងរបស់យើងក៏ចេញមកធានាអាប៉ែហ្នឹងតែម្ដងគឺឲ្យវីដេអូទៅកាន់ប៉ូលីសមើលតែម្ដងដោយសារតែអាប៉ែហ្នឹងគឺអត់បានធ្វើអីខុសនោះទេបន្ទាប់ពីប៉ូលីសដឹងថាអាប៉ែឆាងប៊ឹមហ្នឹងគឺឲ្យវាអត់មានកំហុសហើយវាក៏បានដោះលែងទៅកាន់អាប៉ែឆាងប៊ឹមហ្នឹងវិញតែអាប៉ែឆាងប៊ឹមហ្នឹងគឺវាអត់សុខចិត្តនោះទេគឺវាបាននិយាយទៅកាន់ប៉ូលីសហ្នឹងថាធៀមទៅឯងធៀមទៅអញដោះលែងឯងទេចាំមុខឯងទុកមួយអូនណាបន្ទាប់ពីបានចេញមកក្រៅប៉ុស្តិ៍ហើយអាប៉ែឆាងប៊ឹមហ្នឹងក៏អរគុណទៅកាន់តួឯករបស់យើងផងដែរ
ហើយតួឯកបើយើងនឹងក៏បាននិយាយទៅកាន់អបិឆាំងបើមិនថាគេដឹងថាអបិឆាំងបើមិនគឺជាអ្នកបកហេតុហ្នឹងឯងហើយមូលហេតុដែលយុនសុងបើយើងជួយនោះសារតែយុនសុងបើយើងក៏មានរឿងចរចាជាមួយអបិនឹងផងដែរហើយការចរចាបតួឯកជើងក៏ទៅដោយរលូនផងដែរហើយសាច់រឿងបើយើងក៏បានកាត់មកដល់ផ្ទះបឆាំងបើមើលពេលនេះឪពុករបស់គេកំពុងតែស្ដីបន្ទោសទៅកាន់គេហើយនឹងប្អូនប្រុសរបស់គេនឹងឯងដែលឪពុករបស់គេនឹងមានឈ្មោះថាមយ៉ុងជីនហើយប្អូនប្រុសរបស់គេមានឈ្មោះថាឆាងសុកហើយមយ៉ុងជីននឹងក៏បានសួរទៅកាន់ឆាងបឹមថាតែនឹងចូលទៅប៉ូប៉ូលីសមានការអីមែនហើយនឹងធ្វើអីខុសទៀតមែនហើយឆាងបឹមរបស់យើងនឹងក៏បានប្រាប់ទៅតាមតំណើអញ្ចឹងទៅណាហើយក៏បានសន្យាជាមួយឪពុករបស់គេផងដែរចាប់ពីថ្ងៃនេះទៅគឺគេអត់ធ្វើអញ្ចឹងទៀតទេគេនឹង focus លើការងាររបស់គេហើយគឺអត់ឲ្យចន្លោះឡើយហើយមយ៉ុងជីននឹងក៏អត់មានខឹងទៅលើឆាងបឹមផងដែរហើយថែមទាំងទៅសើឆាងបឹមផងដែរថាឆាងបឹមគឺធ្វើបានល្អហើយចំណែកឯអបិឆាងសុកគឺវាមុំម៉ៅខ្លាំងមែនទែនដោយសារតែត្រូវមាត់របស់មយ៉ុងជីនហើយឥឡូវហ្នឹងមយ៉ុងជីនហ្នឹងគឺអត់ទៅសើវិញទៀតបែរជាទៅសើឆាងបឹមហើយសាច់ជើងបើយើងកាត់មកដល់ឆាងបឹមហើយពេលនេះគេក៏បានមកជួបជាមួយនឹងយុនសុងបើយើងផងដែរមិនតែប៉ុណ្្នឹងទេឆាងបឹមក៏បានអរគុណទៅកាន់យុនសុងបើយើងផងដែរដែលណែនាំគេអញ្ចឹងណាហើយយុនសុងបើយើងនឹងក៏បានតបទៅកាន់ឆាងបឹមវិញផងដែរថាមិនបាច់អរគុណគេទេរឿងនេះគេគួរតែធ្វើជួយទៅកាន់ឆាងបឹមតែប៉ុណ្ណោះតែអ្វីដែលសំខាន់នោះគឺឆាងបឹមមិនត្រូវភ្លេចសន្យារបស់ពួកគេឡើយសាច់រឿងបើយើងក៏បានកាត់មកដល់សាលាហើយពេលនេះម៉ែរបស់អាប៉ែមីងហូងក៏បានមកស្ដីបន្ទោសទៅកាន់លោកគ្រូយ៉ុងឈុលអញ្ចឹងណាមិនតែប៉ុណ្្នឹងទេម្ដាយរបស់អាប៉ែមីងហូងក៏បានទះទៅកាន់លោកគ្រូយ៉ុងឈុលមួយកំភ្លៀងថែមទៀតហើយក៏បាននិយាយទៅកាន់លោកគ្រូយ៉ុងឈុលនឹងថាគ្រាន់តែរឿងតូចតាចប៉ុណ្្នឹងសោះគឺឯងដោះស្រាយមិនបានយើងពិតជាស្ដាយលុយរបស់យើងខ្លាំងណាស់តែងតែឧបត្ថម្ភទៅឲ្យឯងហើយម្ដាយរបស់អាប៉ែមីងហូមានឈ្មោះថាគឹមសុនចាហើយសាច់ជើបើយើងនឹងក៏បានកាត់មកដល់ការជំនុំជម្រះរឿងរបស់យុនសុងបើយើងហើយតែយុនសុងបើយើងនឹងគឺអត់មានបានភ័យព្រួយអីទេជួមទៅឲ្យញឹមបានធម្មតាហើយលោកគ្រូយ៉ុងឈុលក៏បាននិយាយទៅកាន់យុសាលាផងដែរថាអ្នកបូលីពិតប្រាកដនោះមានឈ្មោះថាឆុងមីងហូហើយសាច់ជើបើយើងក៏បានស្លេះតែប៉ុណ្្នឹងឯងបើសិនជាអ្នកនរគ្នាចង់ឧបត្ថម្ភខ្ញុំអ្នកនរគ្នាអាចឧបត្ថម្ភបានតាមរយៈ QR code ដែលខ្ញុំដាក់នៅនឹងតែម្ដងហើយអ្នកនរគ្នាកុំភ្លេចជួយចុច like comment ហើយ share ជាពិសេសនោះគឺកុំភ្លេចជួយចុច subscribe ខ្ញុំអ្នកមួយផងអរគុណច្រើនអ្នកគ្នាបាយបាយ